កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមានគុណតម្លៃសម្រាប់រដ្ឋាភិបាលច្រើនតែខ្ញុំសូមរំលឹកយក5គន្លឹះឲ្យបងប្អូនចាំដើម្បីជួយជ្រោមជ្រែងកិច្ចព្រមព្រៀងប៉ារីសនឹងឲ្យតម្លៃនេះវាមានជារូបរាងឥឡូវវាមាននៅក្នុងក្រដាសវាមាននៅក្នុងក្រដាសគុណតម្លៃធំបំផុតទី1កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាឯកសារធានាការពារដល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាសកាត់ឲ្យជ្រៅបន្តិចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺផ្ដល់តម្លៃដល់ខ្លាំងដល់សំខាន់ដែលកាត់ថ្លៃមិនបានចំពោះរដ្ឋធម្មនុញ្ញបងប្អូនប្រទេសយើងគ្មានរដ្ឋធម្មនុញ្ញហៅប្រទេសដែរនៅលើពិភពលោកប្រទេសណាដែលអត់រដ្ឋធម្មនុញ្ញនោះប្រទេសចាមអត់រដ្ឋធម្មនុញ្ញអត់រដ្ឋធម្មនុញ្ញទេកម្ពុជាក្រោមអត់មានរដ្ឋធម្មនុញ្ញខ្លួនឯងទេមានតែរដ្ឋធម្មនុញ្ញយួនកម្ពុជាលើអត់មានរដ្ឋធម្មនុញ្ញខ្លួនឯងទេមានតែរដ្ឋធម្មនុញ្ញសៀមចាប់ចប់ហើយរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់ជាតិកិច្ចព្រមព្រៀងប៉ារីសនេះគឺជាឯកសារការពាររដ្ឋធម្មនុញ្ញមើលថែរក្សារដ្ឋធម្មនុញ្ញកុំឲ្យបាត់បង់កុំឲ្យរលំរលាយកុំឲ្យកែប្រែធ្វើឲ្យប្រះចាកពីប្រយោជន៍ប្រជាពលរដ្ឋខ្មែរប្រះចាកពីប្រយោជន៍ជាតិនិងសាសនាខ្មែរខ្លាំងទេប៉ុណ្ណឹងបងប្អូនកិច្ចព្រមព្រៀងប៉ារីសនេះគឺធានាការពារដល់ច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាហើយបើរក្សាការពារច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលជាច្បាប់កម្ពុជាហើយអាចច្បាប់តូចតូចទាំងឡាយក៏ត្រូវការពារដោយកិច្ចព្រមព្រៀងប៉ារីសដែរចាប់ចប់នេះក្រមព្រំដែនក្រមរដ្ឋពេលនេះច្បាប់ភូមិបានច្បាប់ការងារពាណិជ្ជកម្មច្បាប់សិទ្ធិមនុស្សអន្តរជាតិនេះចុះសច្ចាប័នគឺកិច្ចព្រមព្រៀងប៉ារីសជាអ្នកថែរក្សាអញ្ចឹងតម្លៃនេះថ្លៃណាស់បើគ្មានកិច្ចព្រមព្រៀងប៉ារីសទេរដ្ឋធម្មនុញ្ញត្រូវរលាយបើគ្មានរដ្ឋធម្មនុញ្ញទេអាច្បាប់តូចតូចដល់ទីទៀតអត់មានធម្មនុញ្ញភាពគឺប្រទេសត្រូវតែរលាយដូច្នេះកិច្ចព្រមព្រៀងប៉ារីសនេះគឺធានាការពារដល់ច្បាប់កម្ពុជារបស់ជាតិនេះមួយតម្លៃកាត់ថ្លៃមិនបានទី2នៃកិច្ចព្រមព្រៀងនេះគឺការធានាការពារដល់នីតិរដ្ឋប្រជាធិបតេយ្យសេរីឈរលើគោលការណ៍ពហុបកគុណតម្លៃនេះថ្លៃណាស់យើងចង់ដឹងថារដ្ឋធម្មនុញ្ញយើងកែ11ដងទៅជាប្រទេសប្រជាធិបតេយ្យឬអត់មិនមែនលោកសំរងស៊ីថាប្រទេសយើងអត់ប្រជាធិបតេយ្យអត់ទេលោកហ៊ុនសែនថាប្រទេសយើងប្រជាធិបតេយ្យប្រជាធិបតេយ្យដែរมันអាចថាយួនចិនថាប្រទេសកម្ពុជារៀបចំការបោះឆ្នោតសេរីត្រឹមត្រូវវាសេរីត្រឹមត្រូវអាមេរិកបារាំងអូស្ត្រាលីជប៉ុនថាការរៀបចំការបោះឆ្នោតនៅកម្ពុជាមិនសេរីមិនត្រឹមត្រូវវាមិនសេរីមិនត្រឹមត្រូវនោះដែរកិច្ចព្រមព្រៀងប៉ារីសយុទ្ធទៀងទាត់ទើបដឹងថាប្រទេសខ្មែរជាប្រទេសប្រជាធិបតេយ្យឬក៏អត់កិច្ចព្រមព្រៀងប៉ារីសនេះគឺជាឯកសារទៅទៀងទាត់ដើម្បីត្រួតពិនិត្យមើលទៅលើនីតិវិធីនៃការអនុវត្តការរៀបចំការបោះឆ្នោតតើរៀបចំការបោះឆ្នោតនោះសេរីត្រឹមត្រូវអត់ការប្រកាសលទ្ធផលបោះឆ្នោតសេរីត្រឹមត្រូវអត់ការប្រកាសរដ្ឋាភិបាលនោះសេរីត្រឹមត្រូវអត់ការរៀបចំឲ្យមានប្រជាពលរដ្ឋមានសិទ្ធិសេរីភាពនឹងពិតជាមានសិទ្ធិសេរីភាពអត់ការឲ្យមានគណៈបកនយោបាយមានការប្រគល់ប្រជែងដោយសេរីត្រឹមត្រូវមានអត់គោជោបអឯករាជ្យមានអត់គឺកិច្ចព្រមព្រៀងប៉ារីសនេះគឺជាឯកសារផ្ទៀងផ្ទាត់ដល់នីតិវិធីនៃការបង្កើតរបបប្រជាធិបតេយ្យសេរីពហុបកនៅសង្គមជាតិខ្មែរទៀងទាត់បងប្អូន
ពួកយើងចង់ដឹងសម្លនឹងជាសម្លកកោឬអត់គេត្រូវមានបញ្ជីផ្ទៀងទាត់យើងចង់ដឹងថាជាខ្មែរមានអត្តសញ្ញាណអីខ្លះគេមានឯកសារដែលកំណត់ថាជាខ្មែរបានត្រូវមានអក្សរខ្មែរភាសាខ្មែរត្រូវមានវប្បធម៌ខ្មែរប្រពៃណីទំនៀមទម្លាប់សាសនាជំនឿខ្មែរឡាគេយកអានឹងផ្ទៀងទាត់ប្រាសាទខ្មែរយកផ្ទៀងទាត់ថានឹងខ្មែរហើយដូចនេះឯកសារនេះជាឯកសារផ្ទៀងទាត់នៅដំណើរការប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាតម្លៃនេះកាត់ថ្លៃមិនបានទេទៅរយយួនមកធ្វើជាឪម៉ែថាយួនថាកម្ពុជាមានប្រជាធិបតេយ្យហើយលោកហ៊ុនសែនថាចិនថាអាមេរិកាំងមិនថាប្រជាធិបតេយ្យទេអាមេរិកាំងថាកម្ពុជារៀបចំការបោះឆ្នោតមិនស្អីមិនត្រឹមត្រូវទេយកអាមេរិកាំងថាមិនត្រឹមត្រូវយកអង់គ្លេសថាយកជប៉ុនថាមិនត្រឹមត្រូវមិនអញ្ចឹងកិច្ចព្រមព្រៀងប៉ារីសនេះទើបថាហើយមានបណ្ដារដ្ឋហត្ថលេខីជាអ្នកចុះកិច្ចព្រមព្រៀងនេះ3កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានតម្លៃថ្លៃណាស់សម្រាប់រដ្ឋាភិបាលខ្មែរថ្លៃកាត់ថ្លៃមិនបានទេគឺតក្កិនទៅនឹងការបញ្ចប់ការឈ្លានពានពីបរទេសការបញ្ចប់នឹងការដោះស្រាយការឈ្លានពានពីបរទេសបងម៉ែលីហួរបងផ្កាថ្កុលប្អូនឆោមសាវិនឯកសារនេះជាឯកសារដ៏ពិសេសណាស់សម្រាប់ធានាបញ្ចប់និងដោះស្រាយរាល់ការឈ្លានពានពីបរទេសទោះក្នុងរូបភាពណាក៏ដោយទោះក្នុងរូបភាពផ្ទាល់ឬក៏ប្រយោលណាក៏ដោយឧទាហរណ៍កម្ពុជាឲ្យរដ្ឋាភិបាលចិនមកកសាងមូលដ្ឋានយោធាឲ្យកម្ពុជាបើចង់កុំឲ្យអាមេរិកចោតថាខ្មែរកំពុងតែលក់ក្បាលឲ្យទៅចិនរាល់ការកសាងមូលដ្ឋានយោធារបស់កម្ពុជាដោយបរទេសណាក៏ដោយកុំថាដោយចិនអាមេរិកបារាំងសៀមយួនប្រទេសណាក៏ដោយត្រូវតែឆ្លងកាត់ប្រព័ន្ធសហប្រជាជាតិស្របតាមកិច្ចព្រមព្រៀងប៉ារីសដែលសរសេរថារាល់ការទទួលជំនួយយោធាទាំងអស់ពីបរទេសណាក៏ដោយត្រូវតែមានការព្រមព្រៀងពីអង្គការសហប្រជាជាតិធ្វើតាមកិច្ចព្រមព្រៀងប៉ារីសទៅចង់កសាងមូលដ្ឋានយោធាពេញស្រុកខ្មែរតែម្ដងក៏បានដែរយកស្រុកខ្មែរឲ្យពលរដ្ឋខ្មែរធ្វើជាកងទ័ពទាំងអស់គ្នាទាំងស្រីទាំងប្រុសទៅគឺអង្គការសហប្រជាជាតិជាអ្នកព្រមព្រៀងហើយឲ្យប្រទេសណាប្រទេសទៅគេលេងខ្វល់ប្រទេសណាមកកសាងព្រោះប្រព័ន្ធសហប្រជាជាតិជាប្រព័ន្ធបន្សុទ្ធកុំឲ្យមានសង្គ្រាមភូមិសាស្ត្រនយោបាយសង្គ្រាមឈ្លានពាននៅកម្ពុជាបន្តទៀតការកសាងមូលដ្ឋានសេដ្ឋកិច្ចដូចរឿងប្រជាហ្វូណននឹងរឿងតំបន់ត្រីកោននិងតំបន់សម្បទាន99ឆ្នាំដតីទៀតតែឲ្យយួនតំបន់ត្រីកោនក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីពួកខ្ញុំជិះកាត់ក្រចេះក្នុងស្ទឹងត្រែងហើយនឹងបានចូលក្នុងរតនគិរីមណ្ឌលគិរីពួកយើងបានទៅសិក្សាបន្ថែមអំពីចរន្តនៃការរស់នៅនៃរបៀបរៀបចំរដ្ឋនៅក្នុងតំបន់ត្រីកោនបានដឹងថាយួនគឺមានឥទ្ធិពលក្រោបក្រាប់លើវិស័យសេដ្ឋកិច្ចខ្មែរស្ទើរតែទាំងស្រុងនៅតំបន់ត្រីកោនហើយនៅតំបន់សម្បទាននានាទាំងត្បូងមុំទាំងកំពង់ចាមព្រៃវែងស្វាយរៀងកន្លែងណាដែលសម្បទានតែឲ្យយួនបើចង់កុំឲ្យយួនលេបទឹកដីខ្មែរកុំឲ្យយួនប្រើប្រាស់តំបន់ត្រីកោននិងតំបន់សម្បទានសេដ្ឋកិច្ចនេះដើម្បីបង្កើតកងទ័ពប្រឆាំងនឹងចិននៅពេលអនាគតដើម្បីបង្កើតកងទ័ពដើម្បីកាត់យកទឹកដីខ្មែរ
តំបន់កន្ទុយនៀកនេះវលុះត្រាណាកម្ពុជាប្រើប្រាស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តារា91ដើម្បីធានាការពារដល់អាភិក្រិតភាពរបស់កម្ពុជាមិនឲ្យបាត់បង់ដោយសារតែយោធាមិនឲ្យបាត់បង់ដោយសារតែសេដ្ឋកិច្ចព្រោះនេះគឺជាកលុះទី3ថាកលុះទី3នេះកិច្ចព្រមព្រៀងប៉ារីនេះគឺធានាដល់ការបញ្ចប់និងដោះស្រាយរាល់ទំនាស់និងការឈ្លានពានពីបរទេសនេះក្នុងរូបភាពណាក៏ដោយមិនថារូបភាពយោធាមិនថារូបភាពនយោបាយមិនថារូបភាពសេដ្ឋកិច្ចតែខ្ញុំបានបញ្យល់ជាឧទាហរណ៍មួយពីរខាងដើម4កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះមានតម្លៃថ្លៃណាស់សម្រាប់រដ្ឋាភិបាលកម្ពុជាសម្រាប់ប្រទេសជាតិខ្មែរនិងសាសនាជាតិនិងសាសនារបស់យើងរួមទាំងកម្ពុជាក្រោមផងឯកសារនេះបានជួយដល់កម្ពុជាក្រោមទៀតគឺជាឯកសារដែលធ្វើឡើងដើម្បីការពារឯកភាពជាតិរបស់កម្ពុជាទី3អ្ហ្មងវិញគឺអព្យាក្រឹតអចិន្ត្រៃយ៍ឬក៏ការមិនធ្វើឲ្យខ្មែរបាត់បង់ប្រទេសដោយសារតែរឿងសង្គ្រាមនយោបាយសង្គ្រាមយោធានិងសង្គ្រាមសេដ្ឋកិច្ចដែលគេសម្របច្បាប់ប៉ុន្តែប្រសិនបើកាលណាយើងជាពលរដ្ឋខ្មែរជាមន្ត្រីរាជការស្នេហាជាតិពួកយើងជឿថាមានមន្ត្រីស្នេហាជាតិច្រើនជាមន្ត្រីក្បត់ជាតិប្រឹងប្រែងទាំងអស់គ្នានោះខ្មែរនឹងកើតឯកភាពជាតិកិច្ចព្រមព្រៀងប៉ារីសនេះនឹងតម្រូវឲ្យប្រជាជនខ្មែរនៅកម្ពុជាក្រោមប្រជាជនខ្មែរដែលជាអតីតជនភៀសខ្លួននៅបារាំងនៅអូស្ត្រាលីនៅអាមេរិកនៅកាណាដានៅប្រទេសនានានៅលើពិភពលោកនឹងខ្មែរលើជនជាតិដើមភាគតិចចារាយស្អូចក្រឹងទំពួនភូណងជោងកញ្ចក់ក្បែរព្រើស្ទៀងសួយទំពួរឡាក់ជនជាតិដើមភាគតិចនិងជនជាតិភាគតិចដទៃចាមជាពិសេសលាវយួនចិនសៀមដែលមានកំណើតនៅជាមួយខ្មែរពួកយើងទាំងអស់គ្នានឹងធ្វើឲ្យពុយសាសយើងមានឯកភាពជាតិឡើងវិញឯកភាពត្រង់ណាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះអនុវត្តទៅកម្ពុជានឹងមានឯករាជ្យទឹកដីឯករាជ្យអធិបតេយ្យឯករាជ្យពលរដ្ឋអនុវត្តទៅនឹងធ្វើឲ្យប្រទេសនេះទៅជាប្រទេសប្រជាធិបតេយ្យសេរីភូប៉ាអនុវត្តទៅនឹងធ្វើឲ្យសេដ្ឋកិច្ចជាតិខ្មែររីកចម្រើនពេលដែលខ្មែរកណ្ដាលរីកចម្រើនសួរថាបើប្រទេសយើងជាប្រទេសឯករាជ្យតើរដ្ឋាភិបាលខ្មែរកណ្ដាលនេះបោះបង់ប្រជាពលរដ្ឋខ្មែរក្រោមចោលទេបើរដ្ឋាភិបាលខ្មែរកណ្ដាលនេះជារដ្ឋាភិបាលប្រជាធិបតេយ្យសេរីភូប៉ាតើបោះបង់ខ្មែរក្រោមចោលទេបើយួនវាយធ្វើបាបខ្មែរក្រោមបើយួនកាប់សម្លាប់ពលរដ្ឋខ្មែរក្រោមចាប់ពលរដ្ឋខ្មែរក្រោមដាក់គុកផ្សឹកផ្សងខ្មែរក្រោមធ្វើទារុណកម្មដោយការគំរាមកំហែងផ្សេងផ្សេងបងប្អូនតើទុកខ្មែរក្រោមចោលទេបើដូចយួនរាល់ថ្ងៃអញ្ចឹងគាត់តែឃើញឮសូរថាច្បាប់ខុងខ្មែរថាដេញពលរដ្ឋនៅក្នុងទន្លេឲ្យឡើងគុកអស់មិនដេញតែកក់មិនដេញតែពលរដ្ឋយួនឯណាដេញពលរដ្ឋឯនៅក្នុងទឹកឡើងទៅលើទាំងចាមទាំងខ្មែរតែរដ្ឋាភិបាលយួនស្រែកកកើកកោកពេញស្រុកពេញប្រទេសថាកុំឲ្យដេញពលរដ្ឋគេកុំឲ្យធ្វើបាបពលរដ្ឋគេសូមឲ្យផ្ដាល់លិខិតក្រដាសស្នាមត្រឹមត្រូវដើម្បីទទួលស្គាល់ពលរដ្ឋយួនផងមានចាំរឿងនឹងទេប្រហែលជា4 5ខែមុននេះយួនយើងមិនតន់ធ្វើអីទេរដ្ឋាភិបាលខ្មែរមិនបានធ្វើអីដល់ពលរដ្ឋយួនផងគ្រាន់តែកុំមិនចង់ឲ្យឃើញលិមួកហូរពេញទន្លេនៅចាក់ទៅមុខឃើញលិមួកឃើញសំរាមពេញទន្លេ4មុខគឺហើយនឹងចិញ្ចឹមដាក់ត្រីធ្វើបែនៅក្នុងទន្លេដែលធ្វើឲ្យខូចបរិស្ថាននៅក្នុងតំបន់ដែលជាទីក្រុងដែលធ្វើឲ្យខូចបរិស្ថានលិមួកមួយឆ្នាំរាប់តោនតាមដែលដឹងប្រមាណជា6តោនណា
6តោនហ្នឹងមិនមែនមួយឆ្នាំទេចាំមើលទៅមើលទៅនៃឡើងវិញតោះតែមើលឡើងវិញហើយព្រោះបោកចឹងកំពុងឆ្នាំផងខានមើលជិត5ឆ្នាំដែរហើយប៉ុន្តែភាពក៏ខ្វក់នៃទឹកទន្លេ4មុខវាធ្វើឲ្យខូចបរិយាកាសនៃការធ្វើដំណើររបស់ញូទេសយជាដើមប៉ុន្តែត្រឡប់មកវិញគ្រូទី4នេះបើកាលណាអនុវត្តទៅធ្វើឲ្យខ្មែរកើតឯកភាពជាតិកិច្ចព្រមព្រៀងប៉ារីសនេះនាំឲ្យយើងឯកភាពគ្នាឯកភាពទឹកដីប៉ុន្តែឯកភាពមុនគេគឺឯកភាពប្រជាជាតិគឺឯកភាពប្រជាជនអនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះនឹងនាំឲ្យខ្មែរក្រោមខ្មែរលើខ្មែរកដាលរត់រោគគ្នារត់រោគគ្នាចាក់ជាមិនខានទេហើយរត់រោគគ្នានេះគឺត្រូវបានការពារដោយប្រព័ន្ធសហប្រជាជាតិទៀតមិនមែនរត់រោគគ្នាដោយសារយើងប្រើតែរដ្ឋាភិបាលខ្មែរទេចឹងរដ្ឋាភិបាលខ្មែរមានតម្លៃណាស់ពិភពលោកទទួលស្គាល់ពិភពលោកការពារពិភពលោកថែរក្សាតើអស់លោកដែលជានាយករដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីអស់លោកដែលជាតំណាងរាស្ត្រសមាជិកប្រតិរដ្ឋភិបាលអស់លោកចង់ស្លាប់ទៅវិញជាមួយកិត្តិយសសេចក្តីថ្លៃថ្នូរឬក៏អស់លោកស្លាប់ទៅវិញជាមួយនឹងការប្រមាថមិនទាន់ស្លាប់ទេទើបតែរៀបចូលនិវត្តន៍ឬសូតែគេជេរឆ្វេងជេរស្ដាំជេរមុខជេរក្រោយជេរលើជេរក្រោមអ្នកដែលស្លាប់ទៅមុនក៏ដាក់បណ្ដាសាឲ្យលោកស្លាប់ដែរឲ្យចូលនរកប្រែតអសូរកាយមិនឲ្យទៅចាត់ជាតិជាមនុស្សឬក៏ជាទេវតាទេលោកចង់លឺនឹងចូលទៅជាតិលោកពេលដែលលោកស្លាប់ទៅអ្នកដង្ហែសាជួលឲ្យដង្ហែឃើញមនុស្សច្រើនដង្ហែមែនតែជួលឲ្យដង្ហែឬក៏លោកត្រូវការឲ្យពលរដ្ឋខ្មែរលើពិភពលោកសោកស្ដាយលោកមានតែតំណែងតែគ្មានកិត្តិយសមានតែឋានៈទូនទីបនស័កនៅក្នុងរដ្ឋការខ្មែរប៉ុន្តែគ្មានកិត្តិយសគ្មាននរណារាប់រោគមានតែបពុះរបស់លោកនិយាយអញ្ចឹងពាក្យនេះគឺអត់បានពាក្យនេះអត់បានត្រូវលលាក្បាលជន់ក្បត់ជាតិទេណាជន់ក្បត់ជាតិមិនបានឮសូរអាហ្នឹងហើយពិបាកចិត្តទេតែខ្ញុំនិយាយនេះគឺនិយាយរឿងមន្ត្រីស្នេហាជាតិមេដឹកនាំស្នេហាជាតិតែគាត់ស្ថិតនៅក្រោមសម្ពាធដ៏ធ្ងន់ធ្ងរចឹងខ្ញុំចង់ស្រាយចិត្តគាត់អាហ្នឹងទេស្រាយចិត្តមន្ត្រីដែលស្នេហាជាតិតើអស់លោកចង់រស់នៅជាមួយនឹងកិត្តិយសឬក៏អស់លោកចង់រស់នៅត្រឹមតែឋានៈពេលដែលកំពុងមានមុខមានតួនាទីជាគ្រូបង្រៀនជាមេភូមិមេឃុំជាក្រុមប្រឹក្សាស្រុកខេត្តអស់លោកមានតួនាទីហាក់ដូចជាអស្ចារ្យតែទៅណាមកណាពលរដ្ឋមិនចង់មើលមុខមិនចង់លក់បាយអាហូបមិនចង់លក់សាំងមិនចង់ចាក់សាំងឲ្យខ្ពើមទៅទាល់ឯងអញយកលុយសិនទេតើអស់លោកចង់បានត្រឹមតែឋានៈឬក៏អស់លោកចាំថាឋានៈវានៅជាប់ជាមួយកិត្តិយសស្រាច់ហើយពាក្យខ្មែរណាពាក្យខ្មែរណាអ្នកណាមានបុណ្យស័ក្តិអ្នកហ្នឹងគឺមានកិត្តិយសនៅទៅនឹងដែរហើយប៉ុន្តែបុណ្យស័ក្តិអាចតែងតាំងដោយបករបស់លោកបុណ្យស័ក្តិអាចបោះឆ្នោតដោយពលរដ្ឋបោះឆ្នោតឲ្យបុណ្យស័ក្តិឋានៈណាជានាយករដ្ឋមន្ត្រីជាតំណាងរាស្ត្រប៉ុន្តែកិត្តិយសនេះគឺត្រូវការលោកសំខាន់ខ្លួនឯងកិច្ចពលវិងប៉ារីសនេះអនុវត្ត